បាទស្វាគមន៍មកកាន់វីដេអូថ្មីជាបន្តទៀតអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាបញ្ចប់ទៅលើមេរៀនទី6របស់យើងបាទដែលយើងនឹងសិក្សាទៅលើ TypeScript 2.6 6.4 អូខេអញ្ចឹងយើងទៅយល់ដឹងអំពីពាក្យមួយចំនួនតើបកប្រែថាមិនខ្លះបាទអញ្ចឹងដូចជាពាក្យ watch បាទ watch យើងប្រែថាមើលមេយើងប្រែថាអាចនឹងឬក៏ប្រហែលជាបាទ dinner ថាអាហារពេលល្ងាច now ឥឡូវនេះ hang out បាទ hang out យើងប្រែថាទៅក្រៅឬក៏ទៅជារឿយ use យើងប្រែថាប្រើ river យើងប្រែថាទន្លេ go យើងប្រែថាទៅបាទយើងបន្តទៅទៀតគឺចំណុច 6C talking with teachers can I do everything បាទ talking with teacher can I do everything បាទ everything can I do everything ចឹងនិយាយជាមួយនឹងគ្រូតើខ្ញុំអាចធ្វើអ្វីបានទេ can I do everything តើខ្ញុំអាចធ្វើអ្វីមួយបានទេចឹង number 1 គឺយើងនឹងសិក្សាទៅលើ listen and teach បាទស្ដាប់និងគូ teach across ឬក៏សញ្ញាខ្វែងនៅចម្លើយដែលមិនត្រឹមត្រូវបាទអញ្ចឹងនៅក្នុង number 1 សៀវភៅពុំរបស់យើងគឺមាន number 1 number 2 number 3 number 4 បាទក្នុងពុំរបស់យើង number 2 គឺ can you remember write in the notebook number 3 គឺ now makes a list of what you want to ask your friend use the picture add your own idea write in the notebook then ask your friend យើងចំណុចទី3គឺយើងធ្វើអនុវត្តធ្វើខ្លួនឯងដែលចំណុចទី4នៅក្នុងសៀវភៅពុម្ពរបស់យើងដែរគឺ look at the picture what do you want to do ask and answer question with your partner បាទអញ្ចឹងយើងបន្តទៅលើ TypeScript របស់យើងនេះគឺជា TypeScript បាទយើង TypeScript 2.6 និង 2.4 Mom may I watch TV please បាទម៉ាក់តើខ្ញុំអាចមើលទូរទស្សន៍បានទេម៉ាក់អនុញ្ញាតឲ្យខ្ញុំមើលទូរទស្សន៍បានទេបាទអញ្ចឹងគាត់ឆ្លើយថា yes you may បាទឬក៏ចាស់អ្នកអាចមើលបាន Mom can I hang out with my friend ម៉ាក់តើខ្ញុំអាចទៅក្រៅជាមួយនឹងមិត្តរបស់ខ្ញុំបានទេ yes you can Mom can we have dinner now ម៉ាក់តើពួកយើងមានអាហារពេលល្ងាចទេឥឡូវនេះ no we can Mom may we use the computer no you cannot ទេណាម៉ាក់តើពួកយើងអាចប្រើ computer បានទេ The mom may we use the computer no you may not ទេអ្នកមិនអាចលេងបានទេ Mom can we go swimming in the river ម៉ាក់តើពួកយើងអាចទៅលេងទឹកនៅក្នុងទន្លេបានទេ
Yes you can ចាអ្នកអាចទៅបានចឹងបងប្អូនដើម្បីយើងដឹងអំពីការគូសធីកហ្នឹងឬក៏ខ្វែងនេះចឹងបងប្អូនមើលទៅលើរូបភាពហ្នឹងទៅដើម្បីយើងធ្វើការតើគាត់អនុញ្ញាតឲ្យយើងមើលទៅទាស់បានអត់បើបានយើងគូសធីកទៅបើមិនបានទេយើងគូសខ្វែងទៅបាទចឹងសម្រាប់មេរៀននេះក៏មកដល់ទីបញ្ចប់ដែរបាទចឹងក៏សូមអរគុណនិងសូមគោរពលា